ឡោះខ្ពស់ទៀតបាទអូសដូចគ្នាចាមានអីសបល់អត់ទេកៅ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 សបល់ចាប់អរមកអឺរ៉ុបបាទអូយណាឈ្មោះណាបងចានេះខ្ញុំឈ្មោះកែសាឡាតិចអូចាកែសុឡាតិចអូលឺកែតិចខ្ញុំតិចកែអូបងកែចាចាបាទអឺអាយុប្រហែលហើយ31ឆ្នាំ31ឆ្នាំក្មេងចាហើយបាទក្មេងស្អាតបាទហើយនេះបងសុមានស្វាមីហើយឬនៅនៅអត់ទោះមានស្វាមីទេទេវ៉ាវជាប់តែស្វ័យប្រវត្តិបាទបងសាប់ចំណេញអីដែរអឺអ្នកតែបងមួយអូជាសម្ដីដើមបោះអឺពេជ្ជតាអ្នកគូពេជ្ជតាអូចាសង្ឃឹមប៉ុន្មានភាគរយប្រហែលជា 50% 50% អូសំថាមួយទៀតបាទពួកយើងកូនបើងឯនេះអូបាទចាចាជូនពរណាជូនពរជូនពរបាទជូនពរកូនបើឲ្យជោគជ័យចាអរគុណបាទសូមជើញបាយខនរីកៅសុឡាតិចមកពីខេត្តកំពង់ឆ្នាំងបច្ចុប្បន្នជាអ្នកចម្រៀងតាមរោងការនិងពិធីជប់លៀងផ្សេងផ្សេងចានាងខ្ញុំជាអ្នកចម្រៀងអាហ្វែមុនពេលទៅច្រៀងនាងខ្ញុំធ្វើម្ហូបឬក៏រៀបចំទុកដាក់ផ្ទះសម្បែងឲ្យម្ដាយហើយនិងឪពុកខ្ញុំព្រោះពួកគាត់អត់មានអ្នកណាក្រៅពីខ្ញុំសម្រាប់ជួយពួកគាត់ទេដូច្នេះមុនតាណាមកណានាងខ្ញុំតែងតែបំរុងម្ហូបអាហារទុកឲ្យគាត់រហូតទំនេរពីការងារសុឡាតិចជាអ្នករៀបចំម្ហូបអាហារសម្រាប់គ្រួសារបោសសម្អាតផ្ទះនិងបោកខោអាវផងដែរសិល្បៈផ្នែកចម្រៀងនឹងគឺឆ្លងតាំងពីតូចហើយប្អូនប្រុសនាងខ្ញុំគាត់ក៏ទទួលដំណឹងការប្រឡងសំនៀងឯកខារបាយខាងបយ័ននឹងគាត់ជំរុញនាងខ្ញុំចូលប្រឡងដល់ពេលនោះនាងខ្ញុំក៏សម្រេចចិត្តដាក់ពាក្យប្រឡងហើយក៏បានធ្វើតេស្តទៅជាប់សុឡាតិចចូលចិត្តសិល្បៈតាំងពីក្មេងមកម្លេះហើយនឹងស្រមៃថានឹងក្លាយជាតារាចម្រៀងអាជីពនៅថ្ងៃណាមួយចាថ្ងៃនេះខ្ញុំមានអារម្មណ៍ថារំភើបមែនទែនដោយសារតែមានបេក្ខជនបេក្ខនារីដែលមានសមត្ថភាពទីច្រើនបានមកចូលរួមប្រឡងជាមួយគ្នាវគ្គជំរុញដំបូងសុឡាតិចទទួលបានគ្រីស4ពីគណៈកម្មការខ្ញុំនឹងខំបញ្ចេញនៅសមត្ថភាពដែលខ្ញុំមានទាំងប៉ុន្មានចាចាំមើលថាតើក្នុងសប្តាហ៍នេះសុឡាតិចអាចបន្តយកគ្រីស4ពីគណៈកម្មការដែរឬយ៉ាងណាជំរាបសួរចាសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីនៅវគ្គថ្មីនេះណាហត់នឿយហើយចាំយូរចាហត់អស់កម្លាំងហត់អស់កម្លាំងចាអត់ទេអានឹងត្រូវតែអញ្ចឹងឯងតស៊ូតស៊ូបងអ្នកបងអ្នកឲ្យបន្ទុកក៏នៅតស៊ូគណៈកម្មការទាំងអស់សិតតែចង់ជួយឲ្យបេក្ខជននឹងបានឆ្លងផុតទៅវគ្គខាងមុខទាំងអស់គ្នាចាបាត់អីហ្នឹងមិញនឹកតែបងមួយនឹកតែបងមួយកាមុនជាងបាត់អីចិត្តក្រៅពីបងអត់មាននឹកដែរអត់ទេខ្ជិលតែមួយបានល្អណាស់កាលពីមុននាងខ្ញុំបកស្រាយបាត់ស្នេហ៍ប្រុសងក់ងោស្នេហ៍ប្រុសអូចាចាចាឥឡូវធ្វើឲ្យបានល្អដូចមុនណាចាអរគុណឲ្យល្អជាងមុនក៏បានដែរចាអរគុណអ្នកគ្រូវាទៅតែល្អជាងមុនហើយតចាប់ដើមyeah
កៅសាឡាទេចណាដែរគណៈកម្មការនៅនឹងមីកាពេចតាអាចបុតទទួលបាន4ថេតទេមើលទៅណែបាទទទួលនទីជួយគណៈកម្មការទាំង4រូបសំចេញបាទសំលេងចេញមកឲ្យវាច្បាស់លាស់អញ្ចឹងហ្មងមកស្នងអ្នកនាងក្មួយស្រីពេចតាបានហើយសំលេងនេះគឺថាលោកគ្រូពេញចិត្តណាសំលេងមានទឹកដមល្អចង្វាក់ក៏ល្អអឿនក៏ល្អស្រែកបានខ្ពស់ទៀតអស់តោះអរគុណចាសម្រាប់ខ្ញុំបងអូនពិតជាចេះប្រើសំឡេងសំឡេងលះល្អមានអឿនមានទឹកដមទៀតដូច្នេះខ្ញុំមិនចាំបាច់និយាយច្រើនទេចាអរគុណចាអរគុណអ្នកគ្រូទទួលនីតិដល់បងអូនយ៉ាងខ្ញុំពុកជិលនិយាយច្រើនណាមកគាត់អត់និយាយច្រើនមកឲ្យខ្ញុំនិយាយច្រើនឯងវិញឆាប់ចប់កម្មការងោមួយហ្នឹងបាទឆ្នៃប្រុសងោងោបាទនាងមេកាពេចដាលួងនេះទៅកាប់ទៅគឺអូនស្រីធ្វើបានល្អទាំងអស់ទាំងអក្សរាពិរុទ្ធហេតាំងចង្វាក់ភ្លេងតាំងចេះប្រើសំឡេងរបៀបថាតឹងខ្ពស់អាចត្បៀតបន្តិចទៅប៉ុន្តែមិនផ្លាត់ល្អប្រពៃអញ្ចឹងគឺសម្រេចទៅលើអ្នកនាងមេកាពេជ្រដាបាទចាអរគុណលោកគ្រូសំឡេងខ្លាំងល្អច្បាស់ច្បាស់ចេះច្រៀងហើយមានចង្វាក់ប៉ុន្តែអ្វីក៏ដោយនៅតែមានចំណុចខ្វះខាតចាមិនមែនខ្ញុំខំប្រឹងឆ្លិចរកចំណុចខុសទេណាចាប៉ុន្តែសូមគិតថាគ្មានអ្នកណាស្គាល់ខ្លួនឯងជាងខ្លួនឯងចា៎លោកគ្រូទាំងពីរនិងអ្នកគ្រូគឺជាអ្នកដតីពីខ្ញុំចា៎អញ្ចឹងគាត់អត់យល់ពីអារម្មណ៍ខ្ញុំនិងបេះដូងរបស់ខ្ញុំខួរក្បាលរបស់ខ្ញុំខ្ញុំឲ្យខមមិនទៅដោយសារខ្ញុំជាខ្ញុំម្ចាស់បាត់ចា៎អញ្ចឹងពេលដែលប្អូនហាមាត់ច្រៀងខ្ញុំដឹងថាខុសគ្នាកន្លែងណាហើយអញ្ចឹងសូមខ្ញុំសូមប្រាប់ពីអាចកំបាំងគឺប្អូនអត់តន់ចេះផ្អែមទេចានឹកតែបងមួយគ្រាន់តែពាក្យថានឹកមួយម៉ាត់គឺយើងត្រូវតែនិយាយទៅឲ្យគេនឹងនឹកអាណិតយើងវិញចា
អូនមានកម្លាំងអូនមានសម្លេងប៉ុន្តែអូនអត់ទាន់ចេះដាក់មនោសញ្ចេតនាចា៎ណាចា៎អឺនឹងតែមកមួយព្រួយខ្លាចរមែងអូននឹកនឹងឲ្យវាទន់ណាមែនមានកម្លាំងចេះតែប្រើទេបងថ្ងៃនេះសុំថាសុំទោសធ្វើឧទាហរណ៍ឲ្យមិនសូវបានល្អទេដោយសារតែផ្ដាសាយប៉ុន្តែដោយបងនិយាយអញ្ចឹងគ្មានអ្នកណាស្គាល់ខ្លួនឯងជាងខ្លួនឯងទេប៉ុន្តែក៏ខមមិនរបស់គាត់មិនខុសដែរណាគឺប្អូនមានសម្លេងហើយមានកម្លាំងមានអីហើយប៉ុន្តែប្អូននៅអត់ទាន់យល់ពីអារម្មណ៍អញ្ចឹងបងសុំបន្ថែមកន្លែងនឹងមួយបងប្អូនឆ្លងទៅវគ្គថ្មីប្អូនត្រូវដាក់អារម្មណ៍នៅក្នុងបទចម្រៀងឲ្យបានច្រើនណាស់ចាចាអញ្ចឹងពេលនេះបងសុំមិនជូនអីប្អូនទេបងសុំឲ្យត្រឹមពិចារណាអឺដោយសារថាប្អូនស្រីនៅមានខ្វះចន្លោះហើយបងអត់អាចទទួលយកបានទេណាប៉ុន្តែបងអាចទទួលឲ្យប្អូនទៅខាងមុខអបអរសាទរសាឡាតេចាសាឡាតេចមិនមែនដូចជាធ្លាក់ទឹកមុងទេហើយនៅពេលដែលគណៈកម្មការបានលីមួយក្បាច់នេះគេធ្វើឲ្យសាឡាតេចចង់ទៅលោតចុះពីលើឆាហើយមិនហ្នឹងហ៎បាទគណៈកម្មការណានេងម៉ែក្មេងក៏បិចិន្តាគាត់ប៉ាកែណាស់ប៉ាកែរឿងថាចាសិរមសិរមរបស់បេក្ខជនបេក្ខនារីព្រោះថាចាយើងខ្ញុំទាំងអស់គ្នាអត់សូវចាចោះអារម្មណ៍ខ្លាំងដោយបេក្ខនារីទេតែប៉ាកែញោះឲ្យគេយំហើយក៏ប្រកែលួងដែរចាអត់អីទេចាតាមស្រួលណាចាអារម្មណ៍យើងបែបណាយើងអាចជម្រាបពីអារម្មណ៍ពិតរបស់យើងទៅកាន់គណៈកម្មការក៏ដូចជាទៅកាន់ទស្សនិកជនចាញឹមខ្ញុំអរគុណដល់គណៈកម្មការទាំង4ហើយក៏អរគុណទស្សនិកជនអរគុណបតិកោអរគុណអរគុណអរគុណណាបាសាឡាតេគឺមានបបិសោតជាពិសេសគឺមានសម្លេងហើយសង្ឃឹមថាបន្តទៀតនឹងខិតខំប្រឹងប្រែងដើម្បីកាន់ពៀនសំនៀង2017ឲ្យបានណាសាឡាតេបានអូខេចាបងដាធ្វើគេហូតទឹកភ្នែកទៀតហើយដូចគេវិញសំលុយវិញចាមុនហ្នឹងនៅពេលដែរចាគណៈកម្មការ3រូបគាត់បានខមមិនល្អល្អចាបៃខាន់រីគាត់ញញឹមញញែមគាត់សប្បាយចិត្តដល់ពេលចូលដល់គណៈកម្មការចានាងមេងក៏បិចណ្ដាគាត់ចាប់ដើមចុកជ័យណាមកឃើញនៅពេលដែរគ្រីសត3ទៀតគាត់អើយកំពុងតែគិតមែនតើអរគុណអបអរសាទរជូនឆ្លាតតិចម្ដងទៀតបាទអូបាទជប់យំណោះសើចម្ដងណាចាអរគុណអាយសម្រាប់បានបាយខាន់រីសំសមាវតីមកពីរាជធានីភ្នំពេញមានអាជីពជាបុគ្គលិកក្នុងអង្គការមួយកន្លែងបន្ទាប់ពីការងារហើយគាត់ខ្ញុំមានអាជីពជាអ្នកសិល្បៈដែលមានចម្រៀងសម្ដែងកំ pl ែងពិធីករវតីស្រឡាញ់និងចូលចិត្តសិល្បៈតាំងពីអាយុ5ឆ្នាំហើយតែងមានក្តីស្រមៃចង់ក្លាយជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងក្នុងថ្ងៃណាមួយក៏ប៉ុន្តែដោយថាខ្ញុំអត់ទាន់មានឱកាសបានក្លាយជាអ្នកចម្រៀងឬក៏ខ្ញុំបានទៅប្រឡងនៅកម្មវិធីណាទេគ្រាន់តែទទួលដំណឹងពីបងប្រុសថាស្ថានីយ៍ទូរទស្សន៍បៃយ៉នកំពុងជ្រើសរើសបេក្ខជនបេក្ខនារីប្រកួតប្រជែងក្នុងកម្មវិធីសំនៀងឯកភ្លាមអញ្ចឹងទៅគាត់ក៏ជំរុញឲ្យខ្ញុំថាអូនឯងទៅដាក់ពាក្យអង្គលេងទៅទោះជាប់មិនជាប់ក៏ជាបទពិសោធន៍របស់យើងដែរអញ្ចឹងគាត់ក៏ជួយទិញពាក្យឲ្យខ្ញុំវិញអញ្ចឹងទៅខ្ញុំក៏ដាក់កាលពីវគ្គជំរុះដំបូងនៅរាជធានីភ្នំពេញវត្តីទទួលបានបន្ទងឯកភាព4ពីគណៈកម្មការគណៈធនំលំអងគុណធីជើងពេលដែលខ្ញុំច្រៀងទៅសង្ឃឹមថាគាត់នឹងទទួលយកខ្ញុំជាកូនក្រុមរបស់គាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តហើយក៏សង្ឃឹមនៅក្នុងចិត្តដែរថាខ្ញុំនឹងធ្វើឲ្យបានល្អឲ្យគណៈកម្មការទាំង4រូបគាត់នឹងគ្រិះយកនាងខ្ញុំទាំង4រូបចឹងខ្ញុំសង្ឃឹមជឿជាក់ខ្លួនឯង 100% ដែររងចាំមើលថាតើវគ្គនេះវតីអាចប្រើទឹកដមសម្លេងតេទៀងចិត្តគណៈកម្មការមេកៅបិចិន្តាឲ្យជ្រើសរើសគាត់ទៅវគ្គបន្តដែរឬទេសូមគោរពនឹងជម្រាបសួរលោកគ្រូអ្នកគ្រូចាជម្រាបសួរលោកគ្រូភ្លេងផងដែរចាបងប្អូនទាំងអស់មកឯសមាបតីអង្គុយចាំយូរហត់ទេចាហត់តាអ្នកគ្រូ
ប៉ុន្តែសំឡេងសំឡេងហ្នឹងដូចជាមិនហត់ទេណាសំឡេងនៅលះលះឡើយមានកម្លាំងចិត្តណោះចាមានកម្លាំងចិត្តតែអត់ដឹងថាធ្វើបានល្អអត់ទេសង្ឃឹមតើកុំអល់អស់មិនជារវៃទេគាត់បានអោបលោកគ្រូអ្នកគ្រូដូចថ្ងៃមុនថ្ងៃមុនបានជាប់ដោយសារថាទទួលអ្នកគ្រូលោកគ្រូចុះមកពីឡានទៅបានអោបតិចទៅអត់បានអត់ភ័យទៅចឹងទៅបានជាប់ម្ដងវគ្គនេះអោបកម្មការមួយណាអោបអ្នកណាប្រាប់ឲ្យច្បាស់មើលចាអើយអោបអ្នកណាអ្នកគ្រូមេខ្ញុំមិនទាន់បានអោបនេះឥឡូវទៅអោបនេះខ្ញុំអោបវិធីកោជំនួសហ្នឹងណាចាអោបណាគេក៏បានដែរឲ្យតែឲ្យអោបទៅមិនឆ្លាតចង់កើទៀតអោអោអោឲ្យឆៃអោឆៃចាអូអរគុណអូខេសន្យាណាសន្យាសន្យាថាទៅប្រឡងឲ្យជាប់ចាពេលទៅជាប់ហើយចែកលុយចាអេចាញ់ទៅឲ្យមកចាងធំធំតាហុចហ្មងណាអត់ទេថាបើសិនបើប្រឡងជាប់កុំភ្លេចចែកលុយគ្នាផងសុំបញ្ជាក់ម្ដងទៀតដល់បៃតនចាហាក់ផតតែមួយគត់គឺត្រូវការចែកលុយហើយបើខាង sponsor គេឲ្យម៉ូតូខ្ញុំសុំជិះតែ2ថ្ងៃទេចាអត់អីទេឲ្យទៅបានចាអរគុណចាជើងមកអីណាចាអ្នកគ្រូបាត់សុំចិត្តខ្ញុំវិញមកសងចិត្តខ្ញុំវិញចាសងចិត្តខ្ញុំវិញអត់មានមកសងចិត្តចាចាអត់អីទេអញ្ចឹងជើញណាជោគជ័យអរគុណលោកគ្រូអ្នកគ្រូ
នារីសំសមាវតីមានឱកាសទៅវគ្គបន្តបានឬក៏យ៉ាងណាសម្រាប់លើអ្នកនាងមេកាវិជ្ជាដាដូច្នេះចាសសូមផ្ដល់ទូរនាទីដល់គណៈកម្មការទាំង4រូបចាសម្រាប់បងសំលេងប្អូនអំបានមិញក៏ណែសំលេងខ្មោចល្អតាប៉ុន្តែស្អិតដល់ចាចេះប្រើសំលេងខ្មោចចាប៉ុន្តែប្អូនស្រីអត់ដល់សោះសង្ស័យពីរឹបបត់មកគាត់ចេះប្រើសំលេងខ្មោចណាស្អិតដល់ស្អិតលើរហូតហ្នឹងហើយហើយដល់ចឹងទៅមកពីវិទ្យាមកពីតឹងដឹងហើយមិនដឹងហ្នឹងណាកាប់ឥតអត់តឹងឯអ្នកគ្រូដោយសារថាយប់មិញគេញ៉ាត់លក់មកយប់ទល់ភ្លឺហើយចឹងហើយនឹងមួយថ្ងៃទៀតព្រោះអីមានអារម្មណ៍ថាឈឺកតាំងប្រកតែចឹងទៅខ្ញុំគិតថាខ្ញុំធ្វើអត់បានល្អហើយខ្ញុំដឹងខ្លួនឯងចាហើយចាភ្លេចប្រូលទៀតមិញហ៎មិនភ្លេចទេគឺគិតថាទៅវារឿងភ្លាវហើយខ្ញុំឈប់មកទៅខុសចាខុសចាខុសរឿងវាកាត់អត់ត្រូវខុសមេឡូឌីចាតែចឹងទៅខ្ញុំឈប់មកទៅឈប់ហើយហាត់យូរនៅបាត់ហ្នឹងបាត់ហ្នឹងខាត់យូរដែរអ្នកគ្រូដូចគាត់ណាខ្ញុំចង់និយាយថាបាត់អ្នកគ្រូទាំងពីរខ្ញុំក៏ចេះច្រាមដូចគ្នាក៏ប៉ុន្តែពេលខ្លះថ្ងៃណាខ្ញុំបានគេងឆ្អែតអញ្ចឹងទៅគឺខ្ញុំអាចច្រៀងបានហើយចូលបាត់ស៊ីនតុងស៊ីនទៀតតែថ្ងៃហ្នឹងខ្ញុំជឿជាក់ខ្លួនឯងថាខ្ញុំធ្វើអត់បានល្អទេព្រោះអីយប់មិញខ្ញុំអត់បានគេងសោះហ្មងណាចាឥឡូវចេះទុកឲ្យអ្នកគ្រូគាត់មានប្រសាសន៍ម្ដងព្រោះឃើញថាបេក្ខជនគាត់ហត់ហើយចាក៏ពិតសម្លេងប្អូនប្អូនមានមនោសញ្ចេតនាប្អូនមានសម្លេងប្អូនចេះប្រើក៏ប៉ុន្តែដោយសារប្អូនមានបញ្ហាគេមិនលក់អស់កម្លាំងដូច្នេះស្រែកអត់បានល្អដូច្នេះបងមិនបន្ទោសទេចាប៉ុន្តែប្អូនព្យាយាមបន្តិចទៀតទៅណានឹងជួយពលបានជោគជ័យចាអរគុណអ្នកគ្រូការពិតទៅក្មួយស្រីខ្វះភាពជឿជាក់លើខ្លួនឯងបាត់បង់អ្វីទាំងអស់ចាអាខ្វះភាពជឿជាក់នឹងហើយដែលធ្វើឲ្យយើងបាត់បង់ណាសំឡេងមានអីល្អតើស្ដាប់មកព្រោះណាដល់មកធ្វើឲ្យខូចកដាទីគួរឲ្យសោកស្ដាយណាលោកគ្រូសូមសោកស្ដាយផងអរគុណចាលោកគ្រូយើងខំគាត់សរសើរគាត់ដល់ពីដំបូងណាពេលទី1ទីដល់គាត់ឈប់ខ្លួនឯងថាខ្ញុំបើមិនចេះទៅតែបើទៅលេងគាត់ដល់របៀបគាត់ថារបៀបក្មេងសម្ដែងរបៀបក្មេងបើនិយាយថាសម្ដែងរបៀបក្មេងនេះគឺច្រៀងទៅត្រង់ប៉ុន្តែអត់ភ្លាវទេអត់ភ្លាវទេគឺទៅត្រង់បានមានកន្លែងខ្លះព្រោះដែរស្ដាប់ទៅព្រោះដែរតែវាទាស់តែរឿងផ្លេចហ្នឹងមកតែសុំសួរទៅចុះណាបែហេតុអីបានសម្រាប់អត់លក់ដោយសារយប់មិញទៅដល់ផ្ទះទៅរៀងជ្រុលម៉ោងផងហើយពេលគេងទៅចេះតែអារម្មណ៍ថាស្អែកដឹងមិនអីចឹងដោយសារថាគិតច្រើនណាលោកគ្រូព្រោះអីគិតសំបីតែមកប្រឡងហ្នឹងក៏គិតដែរព្រោះអីកូន2នាក់នៅតែ2នាក់នៅផ្ទះចឹងចប់អូលោកអាចារ្យចាបាយអារម្មណ៍អញ្ចឹងហើយចុះប្តីនៅផ្ទះអត់មើលចុះអត់មានអាចារ្យមកគាត់ណាចាមានកូននោះដោយសារពីមុនមានឥឡូវអត់មានចាជាឈ្មោះឡែដល់អញ្ចឹងគឺថាការសម្រេចគឺនៅលើអ្នកគ្រូមេងបាទសម្រេចចឹងណាចាចំណែកខ្ញុំមានតែអារម្មណ៍ប៉ុណ្ណឹងទេគាត់ថាមានមិនតែប៉ុណ្ណឹងណាចាស្មាវតីចាអ្នកគ្រូការពិតទៅអ្នកណាក៏មានការគិតខ្វល់ខ្វាយដែរប៉ុន្តែយើងត្រូវគិតពីការងារចំពោះមុខចាបានន័យថាយើងត្រូវទទួលខុសត្រូវនៅអ្វីដែលយើងត្រូវធ្វើប្អូនអត់មានស្មារតីនឹងបានប្អូនអត់បានធ្វើល្អធ្វើអត់បានល្អចាចាបងអត់បន្ទោសទេនេះជារឿងគ្រួសាររបស់ប្អូនប៉ុន្តែដោយឡែកការច្រៀងរបស់ប្អូនទី1ប្អូនធ្វើទៅទាំងបថុយប្រឋានចាมันមានជំនឿចិត្តនៅលើខ្លួនឯងគួរឲ្យសោកស្ដាយណាចាអ្នកគ្រូច្រៀងមិញហ្នឹងដែលកលែងខុសហ្នឹងគឺខុសមេឡូឌីទាំងស្រុងដូច្នេះអញ្ចឹងកាច់ទៅអត់កើតណាចាដឹងទៅអ្នកគ្រូហើយក្បាលដបងក៏មិនចាប់ផ្ដើមឡើងច្រៀងអញ្ចឹងដែរមែនយ៉ាងណាដែរអត់ទេត្រូវយល់ពាក្យយ៉ាងណាដែរហ្នឹងគឺមានន័យសង្កត់បើយើងច្រៀងហ៊ានតែយកអឺន
ដាក់កន្លែងហ្នឹងគឺពាក្យហ្នឹងស្រាលអត់សង្កត់ទេជាសំណួរយ៉ាងណាដែរយ៉ាងណាណាបើយើងសួរគេវិញណាមានអារម្មណ៍យ៉ាងណាអញ្ចឹងក្នុងចម្រៀងដូចគ្នាយ៉ាងណាដែរណាហើយយើងមានកម្លាំងទៀតសម្លេងយើងមានកម្លាំងទៀតយ៉ាងណាដែរបើអូនសំបីពីបងចាតែពេលអូនយ៉ាងណាដែរវាស្រាលអានឹងជាតិចនិចនៃការច្រៀងឯណាតែបង្ហើបប្រាប់តិចតិចទៅឲ្យដឹងដល់តែពេលអូនខុសពីនឹងវាខុសទៅមុខទៀតបូករួមទាំងការមិនជឿជាក់បូករួមទាំងអ្វីដែលបងអូនពីយប់អត់បានសម្រាកទៅលទ្ធផលបងអូនធ្វើមកអត់សូវបានល្អទេបងសោកស្ដាយតាមពិតកាលពីវគ្គមុនហ្នឹងគឺបងអូនធ្វើបានល្អតែបងអូនច្រើនតែទិញថាបងអូនគេងអត់លក់បងអូនគិតច្រើនអញ្ចឹងណាបើគេងឆ្អែតបងអូនធ្វើបានល្អមូលហេតុនេះយើងមិនអាចទទួលយកបានទៀតទេពីព្រោះថាមកដល់ពេលនេះហើយបងអូនត្រូវតែយល់ថាខ្លួនឯងកំពុងតែលេងអីខ្លួនឯងជាអ្នកណាយើងជាជ្រូកយើងអត់ខ្លាចទឹកក្តៅទេយើងអត់អាចត្អូញត្អែពីរឿងខ្លួនយើងបានទេបងសុំនិយាយវែងបន្តិចដើម្បីជាសារផ្ញើទៅដល់បេក្ខជនទាំងអស់គ្នាកុំឲ្យគាត់យកមូលហេតុផ្សេងផ្សេងយកមកដាក់នៅលើទីនេះអូនមើលកម្មវិធីដតីទៀតដែលគេធ្វើគឺគេអត់ខ្វល់ពីអ្វីដែលនៅជុំវិញខ្លួនគេមុនហ្នឹងឯងទីនេះគឺជាកម្មវិធីរបស់យើងបងបាននិយាយតាំងពីដំបូងយើងគឺជាស្ដេចយើងគឺជាម្ចាស់កន្លែងនេះយើងអត់ត្រូវខ្វល់ពីអ្នកណាទាំងអស់បើអូនចង់ជោគជ័យអូនត្រូវតែគិតអញ្ចឹងប៉ុន្តែរឿងកូនបើយើងស្រឡាញ់កូនយើងត្រូវរកជោគជ័យឲ្យកូនណាពេលនេះគឺបងអូនត្រូវមកយកជោគជ័យឲ្យកូនហើយកុំយកមូលហេតុដដែលដដែលបងនិយាយនេះពីព្រោះថាបងទទួលស្គាល់បងអូនអញ្ចឹងបងឲ្យនេះអូហូចាអបអរសម្រាប់ចាអោបមែនពេញអោបមែនបានសម្រាប់មែនជឿជាក់ថាសម្រាប់ប៉ៃខានារីសមាវតីគាត់អត់នឹកស្មានដល់ថាគាត់មានឱកាសទៅវគ្គបន្តទេសំបីតាយើងខ្ញុំជាវិធីកោវិធីការនីទាំងពីរនេះក៏មិននឹកស្មានឲ្យបាញ់មិញនឹងបានគិតរួចទៅហើយថាចូលរួមសោកស្ដាយសម្រាប់ប៉ៃខានារីជាការពិតជ័យជំនះមួយនេះផ្ញើទៅកាន់បងអូនកូនរបស់បងស្រីទាំងពីរដែលកំពុងតែទេសនានៅម្ដាយនៅឯផ្ទះអរគុណសង្ឃឹមថាសមាវតីនឹងធ្វើបានដោយតែអ្វីដែលនៅនាងមេកាពេជ្ជដាបានជម្រាបជូនថាយកជោគជ័យនេះសម្រាប់កូនរបស់គាត់យើងសង្ឃឹមថាសមាវតីនឹងឈានទៅកាន់ម្ចាស់ពានរង្វាន់សំនៀងឯកការបើ2017សូមផ្ដល់កម្លាំងចិត្តជូនគាត់ចា៎ហើយចេះសូមសួរពីអារម្មណ៍សមាវតីផ្ទាល់ព្រោះថាគិតថាខ្លួនឯងអាចទៅវគ្គបន្តទៀតទេប៉ុន្តែគឺមានការផ្ដល់ឱកាសពីចាគណៈកម្មការនាងមេកាពេជ្ជដាចាមានអ្វីចង់និយាយទៅកាន់គាត់ដែរខ្ញុំចង់ប្រាប់ថាថ្ងៃនេះខ្ញុំធ្វើកំហុសខុសធ្ងន់មែនទែនតែខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលផ្ដល់ចាឱកាសឲ្យនាងខ្ញុំបានទៅវគ្គបន្តខ្ញុំអរគុណមែនទែនមកប្រទេសចាអ្នកគ្រូស្មារតីត្រូវចាំថាគ្មានអ្នកណាឈ្នះលើយើងជាងខ្លួនយើងឯណាបងក៏មានកូនពីរដែរបងយល់ពីអារម្មណ៍ប៉ុន្តែមុននឹងឲ្យខ្លួនយើងឈ្នះមុននឹងឲ្យអ្នកដតីឈ្នះយើងត្រូវឈ្នះខ្លួនយើងណាចាំឲ្យអ្នកណាឈ្នះយើងអូនឯងយកអារម្មណ៍អ្នកដតីយកមកសង្កត់ខ្លួនឯងធ្វើបាបកូនខ្លួនឯងណាកុំភ្លេចណាចាស៊ូស៊ូអរគុណចាថ្ងៃនេះចាវត្តមានវតីបានធ្វើឲ្យចាគណៈកម្មការទាំង4រូបក៏ដូចជាទស្សនិកជនណៃកំពុងតាមដានទស្សនាទីនេះក៏ដូចជានៅកែឋានគាត់ចាប់ផ្ដើមរលីងរលងតាមហើយចាពិសេសគឺបងប្អូនដែលបានមកគាំទ្រផ្ទាល់ចាបតីមានអីចង់និយាយទៅកាន់បងប្អូនចាអរគុណបាទអញ្ចឹងមានន័យថានៅទីនេះគឺមានបាទសុំចេញបាទអត់ទេខ្ញុំមកបន្តិចឲ្យខ្ញុំឲ្យកម្លាំងចិត្តលើលោកនេះគ្មានតែណាសត្វតែសុខទាំងអស់ហេណាអូខយហើយផ្ញើសេចក្តីស្រឡាញ់ជោគជ័យនេះទៅកូនបងប្អូនផង
ាធុអរគុណអ្នកគ្រូអរគុណលោកគ្រូចារំភើបជំនួសគាត់មែនតើអរគុណច្រើនអូនបាទលោកក្រោយបងអូនត្រូវធ្វើឲ្យបានល្អជាងនេះចាអរគុណអរគុណលោកគ្រូសន្យាបាទសន្យាអរគុណដល់បងប្អូនទាំងអស់ដែលបានមកផ្ដល់ជាកម្លាំងចិត្តចាសម្រាប់នាងខ្ញុំក៏ដូចជាបេក្ខជនបេក្ខនារីដតីផងដែរអរគុណបាទសមាវតីអត់នៅម្នាក់ឯងទេនៅកម្មវិធីសំលេងឯកខារបាវមានគណៈកម្មការទាំង4មានបងប្អូនទៅនេះជាពិសេសបងប្អូននៅតាមគេឋានកំពុងតែផ្ដល់កម្លាំងចិត្តជាពិសេសគឺបងប្រុងប្រៃដើម្បីកូនស្រីកូនប្រុសស្រីទាំង2កូនប្រុសទាំង2ឬស្រីទាំង2បងប្រុសទាំង2បាទកូនប្រុសទាំង2ដែលកំពុងតែញញឹមឃើញភាពជោគជ័យរបស់អ្នកម្ដាយខំប្រឹងប្រែងដើម្បីទៅកាន់វគ្គបន្តណាសមាវតីចាអរគុណចាអរគុណកូនប្រិចប្រឹងប្រែងនៅវគ្គបន្តទៀតព្រោះថាគណៈកម្មការគាត់បានផ្ដល់ឱកាសឲ្យសម្រាប់ថ្ងៃនេះចាអរគុណឲ្យសម្រាប់បានអរគុណលោកគ្រូជំរាបលាចាមើលលោកវិឆ័យសុំមើលមកតិចមើលអើតាមពិតអ្វីអ្វីមិញអ្វីដែលខ្ញុំរំភើបអរគុណដល់គណៈកម្មការដែលផ្ដល់ឱកាសព្រោះយើងបានយល់ពីអារម្មណ៍គាត់ជាស្ត្រីម្នាក់ដែលដើរតួជាឪពុកផងជាម្ដាយផងគាត់ប្រឹងប្រែងដើម្បីកូនរបស់គាត់អញ្ចឹងយើងទាំងអស់គ្នាផ្ដល់ឱកាសឲ្យគាត់អញ្ចឹងគឺបន្តទៀតគាត់នឹងត្រូវតែខិតខំប្រឹងប្រែងហើយប្រសិនមកគាត់ឈ្នះពានរង្វាន់មិនដឹងថាកូនទាំងពីររបស់គាត់អរសប្បាយចិត្តយ៉ាងណាទេបានចាសជាការពិតណាស់នេះគឺជាការផ្ដល់ចាសឱកាសពីគណៈកម្មការទាំង4រូបគប់សំទៅនឹងសមាវតីគាត់ក៏មានសមត្ថភាពពិតប្រាកដរបស់គាត់ពីធម្មជាតិដូចគ្នាដែរចូលរួមចូលរួមអបអរសាទរចាសសុខសប្បាយមែនតើចាសអូយសប្បាយចិត្តសប្បាយចិត្តណាបងស្រីណាបាទបបិនណាបងបបិនណាបបិនណាគឺរួចទុករួចទុកហើយចាតែប៉ះមុននឹងគាត់ឡើងតែមិញគឺគាត់មានសង្ឃឹមគាត់ថាវាស្ងួតកងប៉ុន្តែឃើញថាគាត់ធ្វើបានល្អមែនតើយ៉ាងមិនដែរអារម្មណ៍ពេលនេះចាចង់និយាយប្រាប់ថាបងប្អូនអស់ពីចិត្តមកថាខ្ញុំមិននឹកស្មានថាខ្ញុំបានទៅវគ្គបន្តឯងព្រោះឯងខ្ញុំមានកំហុសអញ្ចឹងណាចាខ្ញុំដឹងថាខ្លួនខ្ញុំធ្លាក់ឯងតែដល់ពេលគណៈកម្មការគាត់ផ្ដល់ឱកាសឲ្យខ្ញុំបន្តទៅវគ្គបន្តទៀតខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តខ្ញុំអរគុណទៅដល់លោកគ្រូអ្នកគ្រូអញ្ចឹងណាខ្ញុំគិតថាកំហុសហ្នឹងគឺមានតិចបំផុតអញ្ចឹងនៅពេលណាដែលសម្លេងយើងមានសមត្ថភាពអ្នកគ្រូឬក៏គាត់ជាអត់ទូអោអញ្ចឹងគឺគាត់ឲ្យសមត្ថភាពបាទអ្វីដែលសំខាន់បងអូនស្រីទៅតែចងចាំនៅអ្វីដែលចាចរបស់យើងបានផ្ដល់ជាអនុសាសន៍ណាទៅចាំនោះណាបាទត្រូវខំប្រកាន់ណា